នឹងហើយសួស្ដីបងប្អូនទាំងអស់គ្នាបាទនេះគឺជាវីដេអូថ្មីមួយដែលខ្ញុំនឹងធ្វើការអាប់ដេតបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាអំពីជាមួយនឹងអេបមួយដែលមានឈ្មោះថា Phy Network នឹងហើយสําหรับ Phy Network គឺជាអេបមួយដែលយើងគ្រាន់តែធ្វើការចុចឈ្មោះហើយយើងធ្វើការ manage ជាប្រភេទនៃកាក់ហើយสําหรับកាក់ដែលបងប្អូនអរគ្នាបានធ្វើការ manage បងប្អូនប្រហែលជាបានដឹងថានៅត្រង់ចំណុចណាហើយចំនួនកាក់ដែលខ្ញុំមានកំឡុងពេលនេះគឺមានចំនួន60000 5000កាក់ជាងហើយដែលរួមទាំង referral ដែលបងប្អូនគ្នាធ្វើការចោះឈ្មោះជាមួយនឹងខ្ញុំនឹងឯងចឹងសម្រាប់វីដេអូដែលខ្ញុំបានបង្ហាញពីរបៀបនៃការចោះឈ្មោះគឺខ្ញុំបានធ្វើការបង្ហាញរុចរាល់ហើយហើយវីដេអូដែលខ្ញុំបានបង្ហាញពីរបៀបនៃការបង្កើត wallet ក៏ខ្ញុំធ្លាប់ធ្វើការបង្ហាញរួចរាល់ដែរហើយវីដេអូដែលខ្ញុំបានបង្ហាញពីរបៀបនៃការ lock កាក់របស់យើងដើម្បីទុកហ្នឹងណាសន្សំរយៈពេលប្រហែលឆ្នាំអីប្រហែលឆ្នាំខ្ញុំក៏ធ្លាប់ធ្វើការបង្ហាញទៅកាន់បងប្អូនរួចរាល់ដែរហើយបើមិនជិបងប្អូនងាក់គ្នាមិនតាន់បានឃើញទេបងប្អូនអាចស្វែងរកនៅក្នុង channel របស់ខ្ញុំមួយនេះបានដូចស្ានតែ channel មួយនេះខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនដូចជាច្រើនវីដេអូដែរហើយហ្នឹងហើយជាងដូចស្ាតែវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញនៅព័ត៌មានថ្មីពាក់ព ការ confirm ជាមួយនឹងកបបលួយរបស់យើងហ្នឹងហើយនៅពេលដែលបងប្អូនងាក់គ្នាដែលបានធ្វើការចុះឈ្មោះរួចរាល់ហើយកំពុងតែធ្វើការមាញជាប្រភេទនៃកាក់មួយនេះຕົកហើយនៅពេលដែលយើងជុំមកយើងនឹងឃើញ dashboard ហើយអ្វីដែលខ្ញុំចង់បង្ហាញទៅកាន់បងប្អូនហ្នឹងគឺនៅត្រង់ចំណុចនេះ បាទដែលកន្លែងសញ្ញាត្រី3យើងចិច្ចកន្លែងសញ្ញាត្រី3បន្ទាប់មកយើងនឹងឃើញពាក្យថា mine net នឹងយើងចិច្ចកន្លែងហ្នឹងនឹងហើយនៅពេលដែលយើងចិច្ចកន្លែងហ្នឹងសម្រាប់បងប្អូនដែលធ្លាប់តាមដានទស្សនាវីដេអូរបស់ខ្ញុំពីមុនមកខ្ញុំគិតថាបងប្អូនប្រជាបានដឹងពីការបង្ហាញរបស់ខ្ញុំនៅក្នុងចំណុចទាំងអស់នេះហើយបាទដែលមានទាំងការចាក់សោទៅលើកាក់របស់យើងដើម្បីធ្វើការសន្សំរយៈពេលប្រហែលប្រហែលឆ្នាំតទៅមុខទៀតអីចឹងណានឹងហើយអញ្ចឹងអ្វីដែលខ្ញុំបង្ហាញនៅព័ត៌មាននេះគឺបងប្អូនគ្នាត្រូវក្លេកមកមើលត្រង់ច ជិតកន្លែងនឹងទាំងអស់គ្នាមកនៅត្រង់ចំណុចទាំងអស់នេះខ្ញុំមិនចំបាច់ធ្វើការបង្ហាញច្រើនទេដនសាតែនៅត្រង់ចំណុចនេះគឺខ្ញុំធ្លាប់ធ្វើការបង្ហាញទៅកាន់បងប្អូននៅក្នុងវីដេអូមុនហើយអ៊ីចឹងណាដូចនេះខ្ញុំមិនចង់ធ្វើឲ្យវីដេអូនេះកាន់តែវែងឆ្ងាយច្រើនទេសម្រាប់បងប្អូនដែលមិនតាន់ដឹងទេ អាចចូលទៅមើលវីដេអូរបស់ខ្ញុំដូចខ្ញុំបានចែកអញ្ចឹងនៅក្នុងឆាណែលមួយនេះគឺខ្ញុំបានធ្វើការបង្ហាញច្រើនហើយតែយើងចូលមកកន្លែងនេះមកយើងចេកកន្លែងហ្នឹងបាទហើយនៅពេលដែលយើងចូលមកកន្លែងហ្នឹងនេះគឺជាចំណុចដែលបងប្អូនទាំងអស់គ្នាត្រូវធ្វើហើយណានៅពេលដែលយើងធ្វើហើយយើងនឹងឃើញសញ្ញាគ្រីសឃើញណាគ្រីសគ្រីសហ្នឹងគឺយើងបានធ្វើការបំពេញគ្រប់លក្ខខណ្ឌហើយអ្វីដែលយើងត្រូវនៅហ្នឹងគឺនៅតែពីចំណុចនេះទេ ណែនៅតែ២ចំណុចនេះទេហើយចំណុចដែលបងប្អូនងាក់គ្នាត្រូវបន្ថែមឬក៏បង្ហាយដើម្បីធ្វើការគ្រីសម្រាប់បងប្អូនដែលមិនទាន់បានបំពេញព័ត៌មានអីទេគឺគឺនៅត្រង់ចំណុចនេះបាទគឺគេឲ្យយើងធ្វើការ confirm បាទនៅ address wallet បាទ wallet នៃ private network របស់យើងគឺនៅត្រង់ចំណុចនេះគឺគេបានបញ្ជាក់បាទគឺ confirm យក phai បាទ wallet ជុំនេះថាគន្លៃនេះគឺគេឲ្យយើងធ្វើការ confirm ជាមួយនឹង wallet phi បាទ phi network របស់យើងណាសម្រាប់បងប្អូនដែលមិនទាន់បានធ្វើគន្លៃនេះគឺគឺនៅចังหวัดឡាវគឺនៅកោះហមណា គឺនៅក្ហមអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នានៅក្នុង account របស់ខ្ញុំមួយទៀតនេះគឺជា account ដែលខ្ញុំបានធ្វើរួចរាល់ទេនៅពេលដែលខ្ញុំធ្វើរួចរាល់ទៅគឺវានឹងឃើញចំណុចហ្នឹងគឺវានឹងឃើញជាលក្ខណៈ criteria ហើយសម្រាប់បងប្អូនដែលមិនទាន់ធ្វើគឺវានៅឃើញក្ហមនៅឡើយណាខ្ញុំធ្វើវីដេអូនេះដើម្បីថានិយាយទៅខ្ញុំដឹងថាមានបងប្អូនច្រើនដែលគាត់បានធ្វើរួចរាល់ប៉ុន្តែសម្រាប់បងប្អូនពេក តិចមែនតែនដែលគាត់មិន توان បានធ្វើនៅក្នុងចំណុចនេះដូចនេះហើយខ្ញុំនឹងធ្វើការបង្ហាញតាមរយៈវីដេអូមួយនេះតែម្ដងឥឡូវខ្ញុំសូមបញ្ជាក់ម្ដងទៀតសិនមុននឹងធ្វើការបង្ហាញទៅកាន់បងប្អូនណាខ្ញុំសូមបញ្ជាក់ថាសម្រាប់កាក់មួយនេះ អឺសម្រាប់ការមានលំដライឬក៏មិនមានលំដライក៏យើងមិនតាន់ដឹងច្បាស់100%ដែរប៉ុន្តែអ្វីដែលយើងត្រូវធ្វើយើងគ្រាន់តែសន្សំវិទុកទៅដរាសាតែវាមិនអស់លុយទេបានតែគ្រាន់តែយើងធ្វើការចោះឈ្មោះហើយយើងធ្វើការម៉ាញវាចៅរយៈពេល24ម៉ោងម្ដងណាគឺយើងមិនបានចំណាយលុយទេហើយយើងក៏មិនបានចំណាយកម្លាំងដែរយើងគ្រាន់តែធ្វើការដំឡើងអេបមួយនេះទុកនៅក្នុងទូរស័ព្ទដៃគឺវារួចរាល់តែម្ដងគឺវាម៉ាញយ៉ាងไงណានៅពេល24ម៉ោងយើងគ្រាន់តែជីកដើម្បីធ្វើការម៉ាញជាប ហេតុកាក់មួយនឹងមិនថែមទៅអញ្ចឹងហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺយើងមិនបានចំណាយលុយហើយក៏មិនបានចំណាយកម្លាំងដែរយើងអត់មានត្រូវធ្វើអ្វីទាំងអស់យើងគ្រាន់តែម៉ាញទុកនៅពេលណាដែលកាក់មួយនេះបើសិនជាវាមានលម្អិតប៉ិបប្រកាសមែនយើងជិះអ្នកទទួលបានផលចំណេញបើមិនមែនអ្នកផ្សេងទទួលបានផលចំណេញចំនួនយើងទេណាយើងជិះអ្នកម៉ាញយើងជិះអ្នកបង្កើយើងជិះអ្នកម៉ាញយើងជិះអ្នកចំណេញ គឺមិនមែនគេអ្នកចំណាញ់ទេនឹងឯងតោះឡើយកុំឲ្យខានពីយើងខ្ញុំនឹងចាប់ដើមធ្វើការបង្ហាញទៅកាន់បងប្អូនរបស់អ្នកគ្នាតែម្ដងពីរបៀបនៃការបាទធ្វើការ confirm នៅ wallet phi <laughs> network របស់យើងតោះឡើយតាមដំណើរជាមួយខ្ញុំបន្តទៀតនឹងឯងបងប្អូនរបស់អ្នកគ្នា អឺនេះគឺជា account ថ្មីដែលខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអរគុណពីរបៀបនៃការ confirm ជាមួយនឹង Air Dash Wallet របស់ Pi របស់យើងហ្នឹងអញ្ចឹងមុននឹងធ្វើការ confirm នេះគឺបងប្អូនរបស់យើងត្រូវធ្វើការបង្កើត Wallet របស់យើងជាមុនសិនហើយ app ដែលបងប្អូនរបស់យើងត្រូវមានគឺមាន2ទី1គឺយើងត្រូវមាន Pi Network ទី2គឺយើងមាន Pi Browser ណាអញ្ចឹងខ្ញុំសូមបង្ហាញទៅលើ app តាំងពីនេះសិន បារីសម្រាប់ app ទាំងពីរនេះគឺបងប្អូនអរគញនឹងឃើញហើយនេះគឺ Pi Network ហើយនិង Pi Browser នោះគឺយើងត្រូវមានពីរនឹងគឺយើងត្រូវបង្កើត Pi Browser ជាមុនសិនដូចខ្ញុំបានចែកជាងគឺខ្ញុំបានបង្ហាញពីរបៀបនៃការបង្កើតរួចរាល់ហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើដូចខ្ញុំបានចែកជាងគឺយើងគ្រាន់តែធ្វើការ confirm នៅ address បាទ Pi របស់យើងតែប្រนาะតោះឥឡូវយើងចូលមកកាន់ចំណុច3ហ្នឹងហើយបន្ទាប់មកយើងចូលមកកាន់ mine net ហើយបន្ទាប់មកយើងចុចកន្លែងនឹងដដែលនឹងហើយបន្ទាប់មកបងប្អូនអនគ្នា scroll ឡើងលើមកយើងនឹងឃើញឯឃើញនេះបាទឃើញទេកន្លែង confirm អឺ private wallet ហ្នឹងគឺវានៅឃើញក្រហមហើយសម្រាប់ account របស់ខ្ញុំមុនដែលខ្ញុំបានបង្ហាញមុនហ្នឹងកន្លែងហ្នឹងគឺក្រិសហីប៉ុន្តែខ្ញុំបានធ្វើការក្រិសយូរហើយប៉ុន្តែគាត់ថាខ្ញុំមិនទាន់បានធ្វើជាវីដេអូអ៊ីចឹងណាដោះស្រាយតែលវល់ពេកបាទតោះឥឡូវអ வை ដែលយើងត្រូវធ្វើណាអឺអ្នកបងប្អូនអគ្គនេះយើងកន្លែងមកមើលនេះគឺគេដាក់ថាយក confirm wallet address ហ្នឹងគឺ not បាទ not confirm ហ្នឹងណាមានថាយើងមិនទាន់បានធ្វើទេអញ្ចឹងគឺយើងត្រូវចាប់តាមធ្វើតែម្ដងអឺដើម្បីធ្វើបានគឺបងប្អូនអគ្គនេះត្រូវចុចលឿនពាក្យថាប G Pay Wallet យើងជិះខាងហ្នឹងបាទហើយបន្តមកយើងនឹងឃើញអីគេចំណុចរបស់យើងនៅត្រង់ចំណុចនេះអឺសម្រាប់អ្នកដែលគាត់បានធ្វើការបង្កើតបាទផាយប្រើសរួចរាល់ហើយនៅពេលដែលយើងធ្វើការបង្កើតផាយប្រើសរួចរាល់គឺបងប្អូនអោកគ្នាត្រូវតែយកបាទនៅលេខកូដដែលមានចំនួនប្រមាណពាកទាំងអស់នេះគឺយើងត្រូវយកមកផាសនៅត្រង់ចំណុចហ្នឹងណា អឺតលតែយើងយកអាលេខកូតចំនួនតឹងប្រមាណហ្នឹងយកមកផាសខាងលိုင်းហ្នឹងហើយតើបយើងអាចចូលទៅកាន់ website របស់យើងបានណា ទៅយើងអាចចូលបានហ្នឹងហើយបងប្អូនអោកនេះឥឡូវនេះគឺខ្ញុំបានធ្វើការបំពេញពាក្យទាំងអស់នេះគឺចូលនៅក្នុងចំណុចនេះរួចរាល់ហើយបន្ទាប់ពីយើងធ្វើការបំពេញរួចរាល់អស់ហើយយើងគ្រាន់តែចុចលេខថា confirm ណាយើងចុចកន្លែងហ្នឹងមកអូខេនៅពេលដែលយើងចុចមកគឺយើងនឹងចូលមកដល់ចំណុចនេះតែម្ដងណាយើងអាចចុចលេខថា confirm ម្ដងទៀតមកនេះគឺជាសម្រាប់បងប្អូនដែលត្រូវធ្វើការ scan ម្រាមដៃបើសិនទូសាប់ដៃដែលយើងមានការ scan យើងគ្រាន់តែចុចមកគឺយើង scan មកគឺរួចរាល់ហើយបាទថ្ងៃក្រោយយើងចូលមកយើងមិនចាំបាច់បំ របស់យើងដើម្បី scan ទៅគឺរួយរាល់បន្តមកយើងចឹកខ្លោះមកហ្នឹងឯងគឺរួយរាល់នេះបងប្អូនអត់គ្នាឃើញទេគឺរួយរាល់តែម្ដងនៅពេលដែលយើងចូលមកដល់ចំណុចនេះរួយរាល់បើមិនជាយើងផ្លិច នៅពាកទាំងអស់ហ្នឹងណានិយាយទៅបើសិនជាផ្លិចគឺយើងពិបាកតិចប៉ុន្តែបើសិនជាផ្លិចហើយយើងក៏អាចធ្វើការបង្កើតវាម្ដងទៀតបានដែរណាយើងអាចធ្វើការបង្កើតវាម្ដងទៀតបានហ្នឹងហើយបន្ទាប់ពីយើងធ្វើការ confirm ទៅនឹងរួចរាល់អស់ហើយគឺអស់ហើយបាទគឺវានៅតែពីចំណុចនេះទៀតទេដែលយើងត្រូវធ្វើប៉ុន្តែនៅកំឡុងពេលនេះគឺយើងមិនទាន់ធ្វើអីបានទេណានៅត្រង់ចំណុចនេះណាតោះឥឡូវខ្ញុំសូមបង្ហាញនៅក្នុង Phyg Phaser បន្តិចសិនដែលជាកម្មបលួយរបស់យើងឥឡូវយើងចូលទៅកាន់ Phyg Phaser របស់យើងទាំងអស់គ្នាបាទនេះឥឡូវយើងចូលមកកាន់ phai priser របស់យើងមកហ្នឹងហើយឥឡូវយើងធ្វើការរងចាំតិចបាទបានតែពេលដែលយើងចូលមកកាន់ phai priser បងប្អូនអការគ្នានឹងឃើញឯងប្រមាណចំណុចទាំងអស់នេះគឺជាកន្លែងបំពេញ KYC ឯនេះគឺជា wallet របស់យើងណាយើងជិតកន្លែងហ្នឹងអូខេនៅពេលដែលយើងចូលមកកន្លែងហ្នឹងហើយ យើងអាចធ្វើការនេះឥឡូវខ្ញុំធ្វើការដោះសោរដូចជិតកន្លែងហ្នឹង scan ធម្រាមដៃមកគឺរួចរាល់មិនចាំបាច់ធ្វើការបំពេញទៀតទេណានេះគឺជាកន្លែងដែលយើងត្រូវធ្វើការបាញ់កាក់របស់យើងអីយ៉ាងហ្នឹងណាបាទហើយកន្លែងនេះនៅពេលដែលយើងចូលមកហើយយើង scan ម្រាមដៃប៉ុន្តែយើងพลิกនៅលេខ code ឬកូដសម្ងាត់របស់យើងណាយើងអាចចូលមកកន្លែង setting បាទហើយបន្ទាប់មកយើងក្រាន់តជួយលេខពាក្យសោបាទសោយើងនឹងឃើញនេះគឺជាពាក្យសម្ងាត់របស់យើង នេះនេះគឺជាពាក្យសម្ងាត់របស់យើងដូច្នេះយើងអាចធ្វើការ copy វាទុកម្ដងទៀតទៅបាទជីងនៅពេលដែលយើងធ្វើការផ្លាស់ប្ដូរនៅទូសັບដៃរបស់យើងហើយនៅក្នុងចំណុចនេះយើងយើងកន្លែងមើលពីនេះវិញពីនេះគឺកន្លែង Send ហើយនិង Receive Send នេះមានន័យថាយើងបាញ់ចង់បាញ់កាក់នេះផាយរបស់យើងនឹងទៅឲ្យគេណាយើងបាញ់កាក់របស់យើងឲ្យគេយើងចេញលឺពាក្យ Send មកហើយយើងធ្វើការបំពេញយកនៅ Wallet Address របស់គេណាយកមកបំពេញត្រង់ចំណុចនេះហើយយើងបំពេញនៅចំនួន Amount គឺចំនួនកាក់ដែលយើងចង់បាញ់ចេញហើយកន្លែងនេះគឺជាចំនួនកាត់វីណាការកាត់វីគឺគេកាត់0.01ណាការកាត់បាទឥឡូវខ្ញុំសូមបេកថយមកក្រោយវិញហើយបន្ទាប់មកនេះគឺជាកន្លែងដែលយើងរេស៊ីវមានថាកន្លែងដែលយើងចង់ទទួលកាក់វិកេបាទកន្លែងដែលយើងទទួលកាក់វិកេគឺនៅត្រង់ចំណុចនេះយើងចូលមកយើងឃើញនេះនេះគឺជាអាដ្រេសរបស់យើង នោះគឺជាអេត្រេសរបស់យើងយើងគ្រាន់តែចុច copy មកបាទ copy address ហ្នឹងគឺរួចរាល់ហើយយើងគ្រាន់តែយក address ហ្នឹងយកទៅឲ្យគេទៅគេនឹងបាញ់កាក់នឹងមកឲ្យយើងហើយបាទអញ្ចឹងបងប្អូនអ្ខាងសម្រាប់ការបង្ហាញរបស់ខ្ញុំនៅក្នុងវីដេអូមួយនេះពាក់ព័ន្ធទៅលើព័ត៌មាននៃផាយ network នេះខ្ញុំបានបង្ហាញរួចរាល់ហើយអញ្ចឹងវីដេអូមួយនេះខ្ញុំក៏សុំបញ្ចប់ត្រឹមប៉ុណ្្នេះដែរអញ្ចឹងយើងអាចជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ